រដ្ឋាភិបាលអ៊ុក្រែនប្រកាសថាខ្លួនគេត្រៀមបើកទ្វារសង្គ្រាមសមុទ្រខ្មៅឆាប់ៗនេះហើយដោយប្រើសត្វតែមីស៊ីលរបស់ពួកប្រចាំប្រទេសជាពិសេសគឺមីស៊ីលរបស់សហរដ្ឋអាមេរិកក្នុងគោលដៅដើម្បីវាយយកតំបន់គ្រីមាមកវិញនិងកំទេចនាវាចម្បាំងរបស់រុស្ស៊ីយ៉ាងតិចមានចំនួន20គ្រឿងនៅលើសមុទ្រខ្មៅនោះបណ្ដាញផ្សាយព័ត៌មានThe Newsweek បានចុះផ្សាយកាលពីថ្ងៃទី15កក្កដាបានរំលឹកថាគណៈនេះអ៊ុយក្រែនកំពុងតែរៀបចំដំឡើងមីស៊ីលរបស់ពួកប្រចាំប្រទេសកំភ្លើងធំរបស់ពួកប្រចាំប្រទេសដើម្បីបាញ់ស្រោចទៅចូលសមុទ្រខ្មៅគឺឲ្យចំនាវាចម្បាំងរបស់រុស្ស៊ីដែលកំពុងបណ្តែតខ្លួននៅទីនោះដែលត្រូវបានគេមើលឃើញថាយ៉ាងតិចមាន20គ្រឿងផងដែរបើយោងតាមអនុរដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែន គឺលោកវ៉ូឡូឌីមៀហារីឡាវបានប្រាប់ទៅតាមនៃសារព័ត៌មានរបស់ចក្រភពអង់គ្លេសកាលពីថ្ងៃច័ន្ទឲ្យដឹងថាគម្រោងនៃការវាយប្រហារទៅលើកងនាវាចម្បាំងរបស់រុស្ស៊ីអាចនឹងចាប់ផ្ដើមឆាប់ៗនេះហើយមិនតែប៉ុណ្ណោះគឺអ៊ុយក្រែននឹងបាញ់ស្រោចទៅលើតំបន់គ្រីមៀទៀតផងដែលតំបន់គ្រីមៀនេះវាធ្លាក់ចូលទៅក្នុងឧបសម្ព័ន្ធដែនដីរុស្ស៊ី ក្រុមការគ្រប់គ្រងរបស់របបទីក្រុងមូស្គូនៅឆ្នាំ2014ដោយការបោះប្រជាមតិផ្ដាច់ខ្លួននៅឆ្នាំនោះជាមួយនឹងការដែលប្រធានាធិបតីអ៊ុយក្រែននៅឆ្នាំនោះត្រូវបានប្រជាជនអ៊ុយក្រែនចោទថាជាអាយ៉ងរបស់លោកពូទីនហើយភ្លាមៗនោះប្រជាជនអ៊ុយក្រែនបានដេញប្រធានាធិបតីរុកនោះចេញពីអំណាចតែម្ដងម្ដងពីនេះប្រធានាធិបតីដែលបណ្ដោយឲ្យគ្រីមៀ ធ្លាក់នៅក្រុមការគ្រប់គ្រងរបស់រុស្ស៊ីនោះគឺកំពុងតែទទួលបានសិទ្ធិជ្រកកោននៅលើទឹកដីរុស្ស៊ីអនុរដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែនរូបនេះបានបញ្ជាក់ទៀតថាកងទ័ពរុស្ស៊ីនឹងមិនអាចស្ថិតនៅលើទឹកដីតំបន់គ្រីមៀបានទេបើគ្រាប់កំភ្លើងធំគ្រាប់មីស៊ីលរបស់អ៊ុយក្រែនបាញ់ធ្លាក់ដូចទៅភ្លៀងទៅលើទីតាំងទាំងនោះ លោកបានបញ្ជាក់ទៀតថាសមុទ្រខ្មៅក៏យើងបើកប្រណិបត្តិការសឹកវាយប្រហារទៅផងដែរគឺត្រូវកំទេចនាវាចម្បាំងរបស់រុស្ស៊ីដែលបណ្តែតខ្លួននៅទីនោះព្រោះថារុស្ស៊ីដាក់ពង្រាយនាវាចម្បាំងរបស់ខ្លួនគឺដើម្បីឡោមព័ទ្ធដែនទឹករបស់អ៊ុយក្រែនគឺអ៊ុយក្រែនមិនអាចទទួលយកបាននោះទេអនុរដ្ឋមន្ត្រីការពារជាតិរូបនេះបានបញ្ជាក់ទៀតថា អ៊ុយក្រែនតែងតែរងការបាញ់ប្រហារពីមីស៊ីលរបស់រុស្ស៊ីចេញពីសមុទ្រខ្មៅដូចនេះអ៊ុយក្រែនក៏ត្រូវរងមធ្យោបាយដើម្បីវាយកំទេចនាវាចម្បាំងរបស់រុស្ស៊ីផងដែរដែលស្ថិតនៅលើដែនទឹកសមុទ្រខ្មៅនោះលោកបានបញ្ជាក់ទៀតថាយើងបានត្រៀមរួចរាល់ហើយនៃការប្រើប្រាស់អាវុធធុនធ្ងន់ជាពិសេសគឺមីស៊ីលដែលបាញ់សម្ដៅទៅលើសមុទ្រខ្មៅនោះប្រហែលថ្ងៃចុងក្រោយនេះ អ៊ុយក្រែនបានអះអាងថាកោះពស់ដែលធ្លាប់ធ្លាក់នៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីក៏អ៊ុយក្រែនយកបានវិញបានហើយហើយពេលនេះកងទ័ពរបស់អ៊ុយក្រែនក៏ស្ថិតនៅលើកោះពស់នោះផងដែរបណ្ដាញផ្សាយព័ត៌មានដដែលនេះបានបញ្ជាក់ទៀតថាអាវុធរបស់សហរដ្ឋអាមេរិកគឺមីស៊ីលហ៊ីម៉ាស់បានបាញ់កំទេចឃ្លាំងស្តុកអាវុធរបស់រុស្ស៊ីយ៉ាងតិចចំនួន2កន្លែងនៅភាគខាងត្បូងប្រទេស មិនតែប៉ុណ្ណោះរថក្រោះរបស់រុស្ស៊ីក៏ត្រូវបានបាញ់កំទេចឲ្យឆេះរាប់សិបគ្រឿងផងដែរបើតាមសេចក្តីរាយការណ៍បានដឹងថារថក្រោះរបស់រុស្ស៊ីដល់ទៅ1700គ្រឿងត្រូវបានបាញ់កំទេចនិងរឹបអូសនិងរថពីដៃជិត4000គ្រឿងក៏ត្រូវបានបាញ់កំទេចនិងរឹបអូសផងដែរខណៈដែលអ៊ុយក្រែនអ้างថា យន្តហោះចម្បាំងរបស់រុស្ស៊ីចំនួន288គ្រឿងអធំពិឃជ្ជៈ183គ្រឿងត្រូវបានបាញ់ទម្លាក់តែជាមួយគ្នានេះមន្ត្រីក្រសួងការពារជាតិសហរដ្ឋអាមេរិកបានបញ្ជាក់នៅក្នុងសនសុទ្ធសារព័ត៌មានមួយនៅទីក្រុងវ៉ាស៊ីនតោនកាលពីសប្តាហ៍មុនថាអាវុធធុនធ្ងន់ដែលជាជំនួយរបស់សហរដ្ឋអាមេរិកនឹងបន្ថែមទៅឲ្យអ៊ុយក្រែនឆាប់ៗខំមុខទៀតនេះហើយហើយអាវុធទាំងនោះ អ៊ុយក្រែននឹងអូសទៅដល់សមរភូមិប្រយុទ្ធតែម្ដងអាវុធទាំងនោះមានមីស៊ីលហៃពូនដែលវាអាចបាញ់បានចម្ងាយ 300 គីឡូម៉ែត្រគឺជាមីស៊ីលបាញ់កំទេចនាវាចម្បាំងមីស៊ីលប្រភេទឆ្ងាយមួយទៀត MLRS ក៏បានបញ្ជូនទៅដល់ទឹកដីអ៊ុយក្រែនរួចហើយដែរបន្ថែមលើនេះមីស៊ីល Nansen ជាប្រភេទមីស៊ីលបាញ់ទម្លាក់យន្តហោះក៏បានបញ្ជូនទៅដល់ដៃរបស់កងទ័ពអ៊ុយក្រែនរួចហើយដែរ សហរដ្ឋអាមេរិកមានផែនការបញ្ជូន S16និង S15ទៅឲ្យកងទ័ពអ៊ុយក្រែនទៀតផងនៅខណៈដែលអ្នកបើកបរយន្ត្តហោះរបស់អ៊ុយក្រែនកំពុងតែហាត់វឹកវើនបើកបរយន្ត្តហោះ S16និង S15របស់អាមេរិកនៅលើទឹកដីអាមេរិកដោយសារតែទទួលបាននៅអាវុធធុនធ្ងន់
ពីសាររដ្ឋអាមេរិកនិងពីពួកប្រចាំប្រទេសដូចនេះហើយគឺទីប្រឹក្សារបស់រដ្ឋមន្ត្រីមហាផ្ទៃគឺលោកអាតុនជឺក្រាសឆេនកូបានបញ្ជាក់នៅលើ លោកបានជាទៀតថាមីស៊ីរបស់អាមេរិកដែលបាញ់កំទេចនាវាចម្បាំងនោះគឺវារត់បានប្រទេសដែលមានព្រំដែនជាប់នឹងសមុទ្រខ្មៅគឺមានរុស្ស៊ីមានអ៊ុយក្រែនមានប៊ុលហ្គារីមានចកជាមានរូម៉ានីនិងទូគីតែជាមួយគ្នានេះអតីតប្រធានាធិបតីរុស្ស៊ីលោកឌីមីត្រីមីតវ៉េនឌីវនិងបច្ចុប្បន្នជានាយករងនៃក្រុមប្រឹក្សាសន្តិសុខជាតិរុស្ស៊ីបានព្រមមានថាបើអ៊ុយក្រែនបើកប្រនបត្តិការវាយប្រហារទៅលើដែនដីគ្រីមៀដោយជំនួយរបស់សហភាពអឺរ៉ុបបពួកប្រចាំប្រទេស វាជាដំណាក់កាលចុងក្រោយហើយដែលរុស្ស៊ីត្រូវបញ្ចប់ប្រទេសអ៊ុយក្រែនជាមួយនឹងការបាញ់កំទេចឲ្យខ្លោចទៅជាផេះមិនតែប៉ុណ្ណោះលោកបានព្រមមានថាប្រទេសដែលជាគោលដៅនៃការបាញ់កំទេចដោយគ្រាប់នុយក្លេអ៊ែររបស់រុស្ស៊ីក៏អាចកើតមានផងដែរព្រោះប្រទេសទាំងអស់នេះមិនព្រមទទួលស្គាល់ដែនដីគ្រីមៀជាដែនដីរបស់រុស្ស៊ី ហើយមិនតែប៉ុណ្ណោះរុញឲ្យអ៊ុយក្រែនបើកទ្វារសង្គ្រាមវាទៅលើដែនដីគ្រីមៀទៀតនោះគឺជាកំហុសរបស់ពួកប្រចាំប្រទេសលោកបានព្រមមានថាដំណាក់កាលបែបនេះមិនមែនបើមានព្រឹត្តិការណ៍កើតមានមែននោះគឺរុស្ស៊ីមិនខ្លាចញញើតក្នុងការប្រើប្រាស់អាវុធធ្ងន់ធ្ងន់របស់ខ្លួនបាញ់កំទេចទៅលើទឹកដីអ៊ុយក្រែនក៏ដូចជាប្រទេសទាំងឡាយណាដែលរុស្ស៊ី ដាក់គោលដៅដើម្បីបាញ់កំទេចនោះប្រទេសដែលរុស្ស៊ីដាក់គោលដៅដើម្បីបាញ់កំទេចនោះគឺគេអាចរាប់បានប្រទេសអង់គ្លេសសហរដ្ឋអាមេរិកនិងប្រទេសដែលជាសមាជិកអង្គការ NATO មានព្រំដែនជាប់នឹងអ៊ុយក្រែននិងរុស្ស៊ីមានដូចជាលីទុយានីឡាតស្វីអេស្តូនីប៉ូឡូញប៊ុលហ្គារីរូម៉ានីជាដើមសត្វតែជាប្រទេសដែលកំពុងគ្រប់គ្រងអាវុធទៅឲ្យអ៊ុយក្រែន ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info